បាទសូមគោរពនិងជម្រាបសួរដល់បងប្អូនទាំងអស់គ្នាបាទហើយនៅក្នុងថ្ងៃនេះដែរគឺខ្ញុំបានលើកយកនៅប្រធានតែងសេចក្តីមួយបាទដើម្បីមកសិក្សាទាំងអស់គ្នាបាទចែកជូនដល់បងប្អូនទាំងអស់គ្នាជាបន្តទៀតបាទហើយនៅក្នុងថ្ងៃនេះដែរគឺខ្ញុំមានមតិមួយដែលបានពោលថាការអប់រំគឺជាការងាររបស់យើងទាំងអស់គ្នាបាទហើយចូលពន្យល់ឲ្យបានខ្វល់ខ្វាយបាទគេឲ្យយើងពន្យល់ឲ្យបានក្បោះក្បាយអញ្ចឹងដើម្បីអាចពន្យល់ឲ្យបានក្បោះក្បាយបានគឺបងប្អូនអរគ្នាបាទគិតទៅលើគម្រោងនៃប្រធានរបស់យើងគឺប្រធានតែងសេចក្តីរបស់យើងណាបាទអញ្ចឹងនៅក្នុងប្រធានតែងសេចក្តីរបស់យើងដើម្បីអាចធ្វើបានគឺយើងមើលទៅលើទី1គឺចំណុចសំខាន់របស់យើងគឺសេចក្តីផ្ដើមហើយចំណុចទី2គឺសុសិកតួសេចក្តីបាទហើយចំណុចទី3គឺសេចក្តីបញ្ចប់បាទអញ្ចឹងយើងនឹងសិក្សាទាំងអស់គ្នាថាប្រសិនបើប្រធានគេពោលបែបហ្នឹងការងារបាទការអប់រំគឺជាការងាររបស់យើងទាំងអស់គ្នាអញ្ចឹងតើយើងទាំងអស់គ្នាគួរបកស្រាយបែបណាបាទអញ្ចឹងដើម្បីឲ្យបកស្រាយបានយើងទាំងអស់គ្នាមើលទៅលើគម្រោងទី1គឺដំណំបញ្ហាបាទដែលស្ថិតនៅក្នុងចំណុចបាទសំខាន់របស់យើងគឺសេចក្តីផ្ដើមហើយសេចក្តីផ្ដើមរបស់យើងគឺមាន3ចំណុចហ្នឹងគឺដំណំបញ្ហាចំណុចបញ្ហាហើយនិងចំណោតបញ្ហាបាទអញ្ចឹងយើងមើលលំនាំបញ្ហាគឺនិយាយឲ្យតាក់ទងទៅនឹងការអប់រំគឺជាទូននីតិរបស់យើងគ្រប់គ្នាដើម្បីបាទកូនចៅចំនួនក្រោយរបស់យើងបាទអញ្ចឹងយើងដឹងហើយថាការអប់រំគឺវាសំខាន់បាទសម្រាប់យើងទាំងអស់គ្នាបាទតាំងពីតូចរហូតដល់ធំគឺមនុស្សយើងម្នាក់ៗកើតមកគឺបាទតែងតែបាទត្រូវតែមានការអប់រំបាទហើយអញ្ចឹងចំពោះប្រធាននេះគឺយើងមើលសិនថាមុននឹងយើងអាចផ្ដើមបានបាទនៅក្នុងដំណំបញ្ហានេះបានគឺដំបូងឡើយគឺយើងត្រូវនិយាយឲ្យតាក់ទងជាមួយនឹងការអប់រំជាទូននីតិរបស់យើងគ្រប់គ្នាបាទហើយដើម្បីអីគឺដើម្បីឲ្យអ្នកដែលបាទជាកូនចៅចំនួនក្រោយនឹងគឺបានទទួលនឹងការអប់រំបាទការទូមានហ្នឹងបាទយកអ្វីដែលយើងបានចេះហ្នឹងបាទពីការអប់រំរបស់មនុស្សចំនួនមុនហ្នឹងបាទក៏ដូចជាលោកគ្រូអ្នកគ្រូសាស្ត្រាចារ្យឯផ្សេងៗដែលអប់រំយើងហ្នឹងយកទៅបម្រើការងារបាទយកទៅធ្វើអ្វីៗដើម្បីបាទឲ្យយើងហ្នឹងគឺបាទមានការងារធ្វើក៏ដូចជាជួយនៅសេដ្ឋកិច្ចគ្រួសារជួយនៅសង្គមជាតិយើងផងដែរបាទអញ្ចឹងនៅក្នុងការសរសេរនេះគឺយើងត្រូវមើលទៅលើប្រធានរបស់យើងបាទហើយយើងរកនឹកថាតើអ្វីដែលជាស្នូលសំខាន់អ្វីដែលជាគន្លឹះសំខាន់នៅក្នុងគំនិតរបស់ប្រធានយើងហើយយើងមើលទៅយើងអានទៅគឺថានៅក្នុងប្រធានរបស់យើងនេះគឺអ្វីដែលសំខាន់នេះគឺបាទការអប់រំតែយើងទាំងអស់គ្នានឹងត្រូវបាទជាអ្នកអប់រំគឺជាអ្នកដែលជួយបាទការងារនឹងអប់រំនឹងគឺយើងត្រូវជួយទាំងអស់គ្នាដើម្បីបាទឲ្យមនុស្សចំនួនក្រោយគឺជាបាទកុលបុត្រកុលធីតាខ្មែរយើងនឹងគឺមាននៅចំណេះដឹងគ្រប់គ្នាណាបាទបាទដូច្នេះហើយយើងមើលចំណុចដែលសំខាន់នៅក្នុងប្រធានគឺដូចខ្ញុំបាននិយាយអញ្ចឹងគឺតកតងជាមួយនឹងការអប់រំអញ្ចឹងយើងត្រូវនិយាយអំពីបាទបញ្ហានៃការអប់រំរបស់យើងបាទដើម្បីឲ្យយើងទាំងអស់គ្នានឹងមានការអប់រំយើងត្រូវធ្វើម៉េចបាទហើយយើងនឹងបាទធ្វើសេចក្តីអធិប្បាយជូនបងប្អូនទាំងអស់គ្នាមើលថាតើយើងនិយាយបែបណាឥឡូវនេះយើងចូលចំណុចទី2បន្តទៀតគឺចំណុចបាទនៅក្នុងសេចក្តីផ្ដើមរបស់យើងគឺចំណូលបញ្ហាតែយើងត្រូវធ្វើការបង្ហាញប្រធានណាហើយយើងបញ្ចូលប្រធានយើងចូលគឺបាទនៅក្នុងចំណុចហ្នឹងហើយចំណុចទី3គឺយើងធ្វើចំណោតបញ្ហាបាទយើងចោតសួរទៅតាមប្រធានបែបពន្យល់របស់យើងបន្តទៀតប
ាត់ហើយយើងចំណុចទី2គឺយើងធ្វើ clear ភ្ជាប់សេចក្តីបាទហើយ clear ភ្ជាប់សេចក្តីដែលខ្ញុំបានសិក្សាពីមុនមកខ្ញុំបានប្រាប់ហើយដើម្បីអាចដាក់បានគឺយើងត្រូវប្រើពាក្យមួយចំនួនដូចជាដើម្បីជាចំនួនដល់ការបកស្រាយនៅគំនិតប្រធានខាងលើបានក្បោះក្បាយនិងស៊ីជម្រៅយើងគប្បីស្វែងយល់នៅពាក្យកណ្ដឹះមួយចំនួនជាមុនសិនហើយចំពោះបញ្យល់ពាក្យកណ្ដឹះគឺយើងត្រូវមើលទៅលើប្រធានរបស់យើងថាតើប្រធានរបស់យើងនេះបាទពាក្យដែលពិបាកនៅក្នុងប្រធានរបស់យើងឬក៏ចំណុចដែលសំខាន់នៅក្នុងប្រធានរបស់យើងនឹងគឺចំណុចណាបាទ clear ណាឬក៏ពាក្យណាដែលសំខាន់អញ្ចឹងទី1គឺពាក្យថាការអប់រំបាទអញ្ចឹងយើងត្រូវបញ្យល់ពាក្យថាអប់រំឬក៏យើងយកថាការអប់រំឬនឹងពាក្យថាការងារបាទហើយបន្តមកទៀតគឺយើងដល់បញ្យល់នៃប្រធានដែលយើងបញ្យល់នៃរួមរបស់ប្រធានវាបាទដែលយើងសួរមកថាតើប្រធានហ្នឹងគឺមានន័យដូចម្ដេចណាបាទបាទកន្លែងបញ្យល់នៃប្រធាននេះគឺយើងបញ្យល់នៃរួមរបស់ប្រធានគឺយើងត្រូវមើលថាតើប្រធានរបស់យើងនៃរួមរបស់វាគឺដូចម្ដេចយើងគឺយើងកន្លែងហ្នឹងគឺយើងត្រូវបញ្យល់អំពីនៃរួមរបស់ប្រធានដែលយើងត្រូវនិយាយរួមគឺយើងបញ្យល់ទៅលើថាតើការអប់រំគឺជាការងាររបស់យើងទាំងអស់គ្នាយ៉ាងដូចនេះអញ្ចឹងយើងប្រាប់គេមកយើងបញ្យល់ប្រាប់គេមកបាទដោយយើងគិតទៅលើការបញ្យល់បាទរបស់ពាក្យកណ្ដឹះហើយគឺយើងធ្វើការបញ្យល់នៃរួមនេះណាបាទហើយបន្តមកទៀតគឺយើងធ្វើការបកស្រាយគឺយើងបកស្រាយទៅលើប្រធានរបស់យើងដែលទី1គឺយើងនិយាយអំពីការអប់រំគឺវាផ្ដើមចេញពីពីពួកម្ដាយដែលបាទតាំងពីតូចមកគឺយើងកើតមកគឺដោយសារគឺបាទមានឪពុកម្ដាយគឺជាអ្នកដែលជួយអប់រំទូន្មានទូនបាទប្រៀនប្រដៅដល់កូនចៅបាទហើយបន្តមកទៀតគឺយើងនិយាយអំពីការអប់រំរបស់សាលារៀនដែលឪពុកម្ដាយបានបញ្ជូនយើងទៅសាលារៀនគឺគាត់បានបាទឲ្យយើងនឹងបាទទទួលយកចំណេះដឹងពីសាលារៀនបាទផ្សេងផ្សេងហ្នឹងហើយចំណុចទី3គឺការអប់រំរបស់សហគមន៍បាទសហគមន៍ហ្នឹងក៏ចូលរួមក្នុងការបាទអប់រំដែរគឺឲ្យយើងនឹងគឺមានចំណេះដឹងឲ្យយើងនឹងបាទមាននៅបាទការតស៊ូសិក្សារៀនសូត្របើសិនជាសហគមន៍របស់យើងអត់មានការជុំជ្រែងជួយនៅការសិក្សារបស់យើងទេការអប់រំរបស់យើងទេគឺយើងអត់ទទួលបានបាទនៅផ្លែផ្កាក៏ដូចជាចំណេះដឹងដែរហើយបន្តមកទៀតគឺយើងធ្វើការលើកឧទាហរណ៍ជាក់ស្ដែងដែលកើតមាននៅក្នុងសង្គមយើងជាក់ស្ដែងបាទហើយចំណុចចុងក្រោយនេះក្នុងទូសេចក្តីនេះគឺសរុបសេចក្តីដែលយើងសរុបអំពីអ្វីដែលយើងបានរៀបរាប់បញ្យល់ខាងលើដោយយកចំណុចសំខាន់ៗបាទយើងបានបកស្រាយនឹងយកមកបាទធ្វើការសរុបបាទដែលជាចំណុចខ្លឹមបាទនៅក្នុងការសរុបនឹងបាទហើយក្នុងចំណុចបញ្ចប់សេចក្តីគឺយើងមាន2ចំណុចគឺទី1គឺវាតម្លៃប្រធានហើយនឹងទី2គឺចំណាប់អារម្មណ៍តខ្លួនចំពោះវាតម្លៃប្រធាននេះគឺយើងវាតម្លៃថាតើប្រធានរបស់យើងនឹងគឺបានអប់រំយើងអ្វីខ្លះបាទបានមានប្រយោជន៍សំខាន់សម្រាប់យើងអ្វីខ្លះហើយចំណុចបាទចុងក្រោយគឺចំណាប់អារម្មណ៍បាទផ្ទាល់ខ្លួននេះគឺបាទនៅក្នុងនាមយើងជាសិស្សបាទយើងត្រូវនិយាយអ្វីខ្លះចំពោះការអប់រំបាទយើងត្រូវខិតខំប្រឹងរៀនឬក៏យើងធ្វើយ៉ាងណាដើម្បីឲ្យយើងនឹងបាទទទួលការអប់រំបានល្អបាទហើយឲ្យយើងនឹងបាទខិតខំប្រឹងប្រែងរៀនសូត្រឯជាដើមណាបាទអញ្ចឹងនេះគឺជាការបញ្យល់ទៅលើគម្រោងនៃការតែងសេចក្តីដែលយើងត្រូវធ្វើបាទឥឡូវនេះខ្ញុំបាទសូមធ្វើការអានជូនបាទនៅបាទសេចក្តីអធិប្បាយចែកជូនដល់ប្រិមិត្តបងប្អូនទាំងអស់គ្នាបានកាន់តែយល់ច្បាស់ថែមទៀត
បាទអញ្ចឹងយើងមើលទាំងអស់គ្នាទៅលើសេចក្តីអធិប្បាយនេះដែលខ្ញុំបានសរសេរជូនបងប្អូនអស់គ្នាបាទអញ្ចឹងខ្ញុំបានដាក់ថាចំពោះសេចក្តីផ្ដើមបាទគឺមានចំណុច3គឺលំនាំបញ្ហាចំណោទបញ្ហាហើយនិងចំណោទបញ្ហាគឺយើងទៅសេត្រឹមនេះបាទហើយនេះគឺជាចំណុចទាំង3ដែលយើងបែងចែកជា2នៅក្នុងការចុះបន្ទាត់គឺយើងចុះបន្ទាត់ទៅលើចំណុចទី1គឺលំនាំបញ្ហាហើយនិងចំណោទបញ្ហាបាទហើយពូចំពោះចំណោទបញ្ហាគឺយើងចុះតែម្ដងទៀតណាមិនអញ្ចឹងនៅក្នុងចំណុចដែលយើងទៅចុះបន្ទាត់គឺមាន2នៅក្នុងបាទសេចក្តីផ្ដើមហើយយើងមើលនេះគឺជាចំណុចនេះគឺបាទជាលំនាំបញ្ហាតែយើងត្រូវនិយាយបាទអញ្ចឹងខ្ញុំសូមអានជូនបងប្អូនអរគ្នាតែម្ដងក្នុងសង្គមមនុស្សដើម្បីឲ្យអ្នកបាទជំនាន់ក្រោយមានចំណេះដឹងនោះបាទវាជាទូនាទីរបស់មនុស្សជំនាន់មុនជួយផ្ដល់ចំណេះដឹងដល់ពួកគាត់បាទម្យ៉ាងទៀតមនុស្សគ្រប់រូបត្រូវការបាទចំណេះដឹងជាចាំបាច់ក្នុងជីវិតរស់នៅប្រចាំថ្ងៃទាំងនេះជាកតបកិច្ចរបស់យើងទាំងអស់គ្នាក្នុងការផ្ដល់ចំណេះដឹងដល់ពួកគេទាំងនោះបាទនេះគឺជាចំណុចបាទដែលជាលំនាំបញ្ហាដែលយើងត្រូវនិយាយតាក់ទងជាមួយនឹងបាទប្រធានបទយើងដែលដូចជាតាក់ទងជាមួយនឹងចំណេះដឹងបាទការអប់រំបាទអញ្ចឹងយើងដឹងហើយនៅក្នុងចំណុចនេះគឺយើងនិយាយអំពីចំណុចហ្នឹងហើយបន្តមកទៀតគឺយើងធ្វើបាទចំណូលបញ្ហាណាបាទអញ្ចឹងយើងចំណូលបញ្ហាយើងគាត់ដាក់ថាអាស្រ័យដែលមានការយល់ឃើញដូចនេះហើយទើបមានមតិមួយពោលថាការអប់រំគឺជាការងាររបស់ពួកយើងទាំងអស់គ្នាបាទហើយចំណូលបញ្ហាគឺយើងធ្វើការចោទសួរទៅតាមបែបបាទប្រធានបញ្យលអញ្ចឹងយើងចោទសួរថាតើប្រធានខាងលើនេះមានខ្លឹមសារយ៉ាងដូចយ៉ាងដូចម្ដេចបាទហើយបន្តមកទៀតគឺយើងដល់ចំណុចទី2គឺចំណុចទួសេចក្តីដែលមាន5ចំណុចដែលចំណុចរបស់យើងទី1គឺឃ្លាភ្ជាប់សេចក្តីទី2គឺយើងបញ្យលពាក្យទី3គឺយើងបញ្យលនៃប្រធានទី4គឺយើងបកស្រាយហើយទី5ចុងក្រោយគឺយើងធ្វើការសរុបនៅមតិរបស់យើងបានបកស្រាយបាទអញ្ចឹងនេះគឺជាបាទគេហៅថាបាទគេហៅថាឃ្លាភ្ជាប់សេចក្តីដែលយើងធ្វើសម្រាប់ភ្ជាប់ពីចំណុចសេចក្តីផ្ដើមបាទមកកាន់ទួសេចក្តីបាទដើម្បីធ្វើការបកស្រាយអូខេអញ្ចឹងយើងមើលដាក់ថាមុននឹងឈានដល់ការបកស្រាយនៅប្រធានខាងលើនេះឲ្យកាន់តែពិសដាបាទថែមទៀតនោះយើងគួរក៏បីបាទយល់នៃពាក្យកណ្ដឹះមួយចំនួនសិនអញ្ចឹងពាក្យដែលយើងត្រូវបញ្យល់យើងនឹងឲ្យថាតើពាក្យខាងពាក្យថាការអប់រំបាទអញ្ចឹងការអប់រំគឺជាការផ្ដល់នៅចំណេះដឹងបាទបង្ហាត់បង្ហាញព្រៀនប្រដៅឯការងារនៅក្នុងន័យនេះគឺមានន័យថាជាទូនាទីកតបកិច្ចដូច្នេះបាទឬក៏ដូចនេះប្រធានបាទន័យរបស់ប្រធានគឺការផ្ដល់ចំណេះដល់កូនចៅចំនួនក្រោយឲ្យមានចំណេះដឹងគឺជាទូនាទីរបស់ពួកយើងបាទគ្រប់គ្នាបាទអញ្ចឹងអានេះគឺជាអ្វីដែលយើងត្រូវនិយាយបាទអ្វីដែលយើងត្រូវនិយាយអ្វីដែលយើងត្រូវបញ្យលគេបាទហើយនៅក្នុងចំណុចនេះដូចខ្ញុំបាននិយាយអញ្ចឹងអានេះគឺជាបាទគេហៅថាឃ្លាភ្ជាប់អានេះគឺជាការបញ្យលន័យបាទត្រឹមនេះបាទសន្ទុះត្រឹមនេះណាបាទជាការបញ្យលបាទបញ្យលពាក្យប្រធានណាបញ្យលពាក្យប្រធានហើយចាប់ពីដូចនេះហើយបាទដូចនេះន័យរបស់ប្រធាននេះគឺគឺយើងបញ្យលន័យប្រធានដែលយើងត្រូវបញ្យលទៅលើន័យរួមរបស់ប្រធានហើយគេបានលើកឡើងថាបាទការអប់រំគឺជាការងាររបស់យើងទាំងអស់គ្នាគឺយើងបញ្យលប៉ុណ្ណឹងមកនេះបាទអូខេអញ្ចឹងយើងមើលទៅលើការបកស្រាយដែលការបកស្រាយនេះគឺយើងធ្វើការចុះបន្ទាត់បាទវាអាចចុះបន្ទាត់ទៅតាមគំនិតសំខាន់ក៏បានប
រីយើងដាក់តែមួយគំនិតសំខាន់ឬក៏ហៅថាមួយកថាខណ្ឌក៏បានបើសិនជាយើងមានគំនិតសំខាន់ខណ្ឌដាក់ច្រើនគឺយើងអាចដាក់ជាគំនិតសំខាន់ខណ្ឌបន្តបន្តគ្នាមកហើយគំនិតសំខាន់របស់យើងគឺត្រូវផ្សារភ្ជាប់ជាមួយនឹងឧទាហរណ៍ណាបាទបងប្អូនដល់គ្នាអូខេអញ្ចឹងយើងមើលបន្តទៀតនៅក្នុងនេះគឺយើងមើលការបកស្រាយទាំងអស់គ្នាបាទជាការពិតណាស់មនុស្សយើងកើតមកភ្លាមគឺត្រូវការចំណេះដឹងមានអ្នកបង្ហាត់បង្ហាញបាទតម្រែតម្រង់ពួកគេតាំងពីតូចក្រូចឆ្មារហូតដល់ធំពេញវ័យការផ្ដល់ចំណេះដឹងដល់មនុស្សគឺជាគោលបំណងឲ្យមនុស្សអាចរស់នៅក្នុងសង្គមបានប្រកបដោយសុខសន្តិភាពបាទក្នុងការផ្ដល់ចំណេះដឹងពួកគាត់បាទឬក៏បាទក្នុងការផ្ដល់ចំណេះដឹងពួកគេបាទវាជាទូនាទីរបស់ពួកយើងគ្រប់គ្រប់គ្នាពេលមនុស្សទើបកើតគឺរស់នៅក្រោមការចិញ្ចឹមបីបាច់ថែរក្សាពីឪពុកម្ដាយបាទនេះហើយគឺជាទូនាទីរបស់ឪពុកម្ដាយក្នុងការបាទអប់រំកូនខ្លួនបាទអញ្ចឹងយើងត្រូវបញ្យល់គេថាតើការអប់រំនឹងកើតចេញមកពីណាអញ្ចឹងការអប់រំនឹងគឺកើតចេញតាំងពីយើងនៅតូចដែលជាការអប់រំគឺជាទូនាទីរបស់ឪពុកម្ដាយក្នុងការអប់រំដល់កូនបាទបន្ទាប់ពីកូនធំបានបន្តិចមកគឺឪពុកម្ដាយនឹងគឺគាត់បាទធ្វើការបញ្ជូនឲ្យកូននឹងបាទទៅរៀនដើម្បីយកចំណេះដឹងពីលោកគ្រូអ្នកគ្រូណាបាទឥឡូវយើងមើលបន្តទៀតឧទាហរណ៍ឪពុកម្ដាយបាទបង្រៀនកូនឲ្យចេះនិយាយចេះដើរបាទចេះស្គាល់ចាស់ទុំបងប្អូនមានសិលធម៌សុជីវធម៌ជាដើមរហូតដល់ធំដឹងក្តីកាលណាបានបញ្ជូនកូនបាទមកសាលារៀនដែលឲ្យបាទដែលត្រូវឲ្យលោកគ្រូអ្នកគ្រូនឹងជាឬក៏គណៈគ្រប់គ្រងសាលាជួយបង្ហាត់បាទពុតលុតដំបន្តនឹងបាទផ្ដល់នៅចំណេះដឹងដូចជាភាសាខ្មែរបាទរូបគីមីគណិតបាទនិងបំណិនជីវិតជាដើមព្រោះដើម្បីឲ្យសិស្សយកទៅបំរើបាទពេលពួកគេចេញពីសាលាបាទម្យ៉ាងទៀតនៅក្នុងបាទនៅក្នុងសង្គមក៏មានទូនាទីអប់រំមនុស្សផងដែរបាទយើងមើលបន្តទៀតអញ្ចឹងវាមិនមែនតែត្រឹមតែបាទឪពុកម្ដាយឬក៏លោកគ្រូអ្នកគ្រូនោះទេជាអ្នកអប់រំយើងគឺបាទថានៅក្នុងសង្គមបែបណានោះគឺប្រជាពលរដ្ឋនៅក្នុងសង្គមនោះគឺបាទនៅតែបែបនោះបាទអញ្ចឹងបាទវាអាចតាក់ទងជាមួយសង្គមចង់និយាយថាអញ្ចឹងគឺសង្គមរបស់យើងបែបណាគឺបើថតថាសង្គមយើងបាទអត់សូវឲ្យមានការសិក្សាអត់សូវចូលចិត្តទៅនឹងការសិក្សាគិតតែលេងល្បែងស៊ីសងអីអញ្ចឹងអញ្ចឹងសង្គមរបស់យើងនោះគឺវាអាចឲ្យកូនចៅអាចបាទអាចទៅតាមនឹងដែរណាបាទវាអាចអញ្ចឹងដែរជាងវាបញ្ហាហ្នឹងគឺវាមួយចំនួនតូចទេបាទដែលជួនកាលទៅកន្លែងខ្លះគឺក៏អាចមានសង្គមខ្លះគឺម្ដុំបាទតំបន់ខ្លះគឺអាចមានច្រើនដែរបាទអញ្ចឹងដូចនេះសង្គមគឺត្រូវជួយគិតគូរពីការបាទអប់រំពលរដ្ឋរបស់ខ្លួនមានដូចជាបាទទីមួយគឺជួយទៅលើការលើកទឹកចិត្តការជួយសាងសង់អគារអីជាដើមបាទអញ្ចឹងសង្គមវាអាចបញ្ហាហ្នឹងគឺបញ្ហាតាក់ទងជាមួយនឹងសង្គមរបស់យើងដែរសង្គមនឹងគឺអ្នកណាគេជាសង្គមបាទសង្គមវាអាចចូលរួមជាបាទភូមិពីឃុំអីយ៉ាងទៅបាទហើយភូមិប្រធានឃុំអីហ្នឹងគឺជាអ្នកជួយលើកទឹកចិត្តជួយសាងសង់បាទគាជួយគ្នាជួយក្នុងសង្គមយើងទាំងអស់គ្នាហ្នឹងដើម្បីឲ្យបាទប្រជាពលរដ្ឋយើងងាយស្រួលក្នុងការធ្វើដំណើរទៅសាលារៀនក៏ដូចជាបាទលើកទឹកចិត្តអីជាដើមយើងមើលឧទាហរណ៍បើក្នុងសង្គមបាទបំផុសឲ្យពលរដ្ឋចេះជួយបាទចូលរួមបាទចេះជួយគ្នាទៅវិញទៅមកមានសាមគ្គីភាពនោះពលរដ្ឋនៅក្នុងសង្គមនោះគឺរស់នៅក្នុងភាពសុខសាន្តបាទអញ្ចឹងនៅក្នុងបាទនៅក្នុងឧទាហរណ៍នេះគឺយើងឧទាហរណ៍តាក់ទងជាមួយនឹងសង្គមហើយយើងមើលទៅលើប្រធានរបស់យើងដែរ
បាទកាលណាបើប្រធានគេឲ្យយើងលើកឧទាហរណ៍បានក្បោះក្បាយឬក៏បញ្យល់បានក្បោះក្បាយបាទគឺយើងត្រូវលើកឧទាហរណ៍មកប្រាប់គេតែជាពិសេសគឺឧទាហរណ៍គឺយើងត្រូវលើក3បាទឧទាហរណ៍តាមពិតទៅគឺយើងមាន3បាទទី1គឺតកតងជាមួយនឹងឧទាហរណ៍នៅក្នុងសង្គមទី2គឺឧទាហរណ៍នៅក្នុងអសសិលទី3គឺឧទាហរណ៍នៅក្នុងប្រវត្តិសាស្ត្រប៉ុន្តែដោយសារតែប្រធានរបស់យើងនេះគឺបញ្ហាដែលយើងត្រូវលើកមកនិយាយឬក៏លើកជាឧទាហរណ៍គឺមានតែនៅក្នុងសង្គមទេដូច្នេះហើយគឺយើងពុំបាច់និយាយនៅក្នុងបាទប្រវត្តិសាស្ត្រឬជាអសសិលបាទព្រោះវាអត់មានរឿងណាដែលតាក់ទងជាមួយនឹងទេបាទអូខេអញ្ចឹងយើងមើលបន្តទៀតនៅក្នុងនេះគឺយើងចប់អស់ហើយនៅក្នុងការបញ្យលអញ្ចឹងយើងដល់សរុបសេចក្តីនៅក្នុងសេចក្តីបាទទូសេចក្តីដដែលយើងមើលបាទយើងធ្វើការចុះមួយកថាខណ្ឌទៀតមកបាទអញ្ចឹងសរុបសេចក្តីមកមនុស្សគ្រប់រូបត្រូវមានទូនីតិបាទអប់រំមនុស្សទាំងអស់គ្នាតាំងពីពួកគេកើតមករហូតដល់ធំដឹងក្តីដើម្បីអីគឺដើម្បីឲ្យចេះបាទរស់នៅក្នុងសង្គមបានយ៉ាងស្រួលបាទបាទហើយដើម្បីវាមានបន្តទៀតគឺអាចធ្វើឲ្យយើងនឹងមានចំណេះដឹងមានអីច្រើនអញ្ចឹងណាបាទអញ្ចឹងធ្វើឲ្យយើងកាលណាពាក្យថារស់នៅក្នុងសង្គមស្រួលគឺមានន័យថាបាទគឺកាលណាយើងមានចំណេះដឹងគឺយើងមានបាទធនធានអីផ្សេងផ្សេងច្រើនហើយគឺយើងអាចរស់នៅបានសុខសាន្តហើយអញ្ចឹងយើងដល់ចំណុចទី3គឺយើងវាតម្លៃប្រធានហើយជាចំណុចបាទសេចក្តីបញ្ចប់គឺយើងវាតម្លៃប្រធានគឺយើងវាតម្លៃមកថាតើប្រធានរបស់យើងនឹងបានអប់រំយើងយ៉ាងណាខ្លះបាទអញ្ចឹងប្រធានខាងលើនេះគឺមានអត្ថន័យអប់រំយ៉ាងជ្រាលជ្រៅដែលបានបង្ហាញអំពីទូនាទីដ៏សំខាន់បាទរបស់យើងទាំងអស់គ្នានៅក្នុងការទទួលបាទការខុសត្រូវទៅលើការអប់រំកុលបុត្រកុលធីតាចំនួនក្រោមបាទឲ្យមាននូវចំណេះដឹងបាទខ្ពស់បាទមានសមត្ថភាពខ្ពស់បាទហើយដូច្នេះហើយក្នុងនាមយើងជាសិស្សានុសិស្សបាទយើងត្រូវកិត្តខំរៀនសូត្រដើម្បីយកចំណេះដឹងទាំងអស់នោះមកជួយអប់រំមនុស្សចំនួនក្រោយឲ្យមានចំណេះដឹងអាចរស់នៅក្នុងសង្គមប្រកបដោយសុខដុមរមនាបានអញ្ចឹងនេះគឺជាការបកស្រាយនៅប្រធានតាំងពីក្តីរបស់យើងគឺត្រូវបានបញ្ចប់ហើយហើយបាទសូមបងប្អូនអរគុណបាទអសីស្រ័យផងនៅកំហុសឆ្គងពាក្យពេចត្រង់ណាមកសំរុំនៅក្នុងការបញ្យលដូចជាមានសម្លេងរំខាននានាបាទសូមអសីស្រ័យពីសំណាក់ក្នុងបាទផងបាទអញ្ចឹងបាទជាចុងក្រោយខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទជួបគ្នានៅវីដេអូបន្តទៀតបាទ